តាំងកោះបាយអូនមានអាដែងញ៉ែហ្វេនហ្វេនបងអូនជាច្រើនមែនតើដែលឆាតមកក្នុងទីងតុបបតអាយ៉ាមីនឹងបាត់អីគេចាយហើយវាគាត់សើចហើយគាត់មានអាប្រាប់ថាចាខ្ញុំអត់ចេះស្ដាប់អង់គ្លេសបកប្រែផងធ្វើដូចចាយនឹងចេះអង់គ្លេសដែរបាត់យ៉ាមីយ៉ាមីនេះគឺជា MV របស់ Justin Bieber ហើយអ្នកអរគ្នាទៅឈប់អាខមិនទៅជា Justin Bieber គេទៅសេពាកកាត់ JB មិនមែន JB អ្នកកាត់សក់ទេអ្មេចទីនាំគ្នាយូរទៅទៅខមិនក្រុមវីដេអូ JB អស់លេងហើយនេះគឺគេហៅពាកកាត់គាត់ Justin Bieber អ្នកគឺពួកយើងទាំងអស់គ្នានឹងឯងអ្នកទៅហៅគេពាកកាត់ស្អីណា JB ណានឹងចង់ប្រាប់ថាចែក្នុងវីដេអូនោះវាមានបង្កប់ភាពឈឺចាប់របស់ Justin Bieber ដែលនៅក្នុងនោះមានជាមួយនឹង pizza pasta អីចឹងទៅហើយពេលដែលយើងពេលដែលអ្នកទាំងអស់គ្នាចូលទៅមើល MV នឹងពេលដែលញ៉ាំឆ្អែតហើយមានរូបកូនក្មេងមានន័យថារូបរបស់ Justin Bieber នៅចាននឹងហ្មងនៅពេលដែលការដែលគាត់នៅទូចទូចនឹងឯងអញ្ចឹងភាពឈឺចាប់របស់គាត់តាំងពីគាត់អាយុ15ឆ្នាំទៅគេរករុនគូថាអីប៉ុន្តែអ្នកទាំងអស់គ្នាក៏បានឆ្ងល់ដែរហេតុអីក៏គេប្រើជាមួយនឹងអាប្រេង baby oil នឹងនៅតែមានអ្នកឆ្ងល់ឆ្ងល់មិនចេះចប់ធ្វើឲ្យវីដេអូខ្ញុំផ្ទុះឡើងចូលចង់មកអឹមអីអា baby oil នេះធម្មតាទេវាផ្ដល់សំណើមវាជួយសម្រួលក្នុងការកុំឲ្យស្ទះចរាចរណ៍អាលក្ខណៈថាផ្លូវយើងទៅស្រុកដល់មិនមានការស្ទះកកឡានកកម៉ូតូទៅរូនិយាយប្រឹងយល់នៅបើថាមិនយល់ទៀតមកទៅទិញម្ដងមកយកមកចែប្រៀនពួកនឹងតបហៅអនុវត្តផ្ទាល់ផ្ទាល់មកទៅມັນឆាប់យល់ហើយនិយាយតទៀតបន្តមកទៀតនឹងគាត់ត្រូវបានរំលោភឬក៏អាចនិយាយបានថាបំពានតាំងពីដាក់ឆ្នាំសម្រឹបអីរឿងតាំងគាត់អាយុ15ឆ្នាំម៉េះអញ្ចឹង Justin Bieber គាត់មានលក្ខណៈថាភាពឈឺចាប់ចងចាំនៅកន្លែងនេះគាត់ឈឺចាប់ខ្លាំងមែនតើតែគាត់មិនអាចនិយាយបានព្រោះធម្មតាអាប៉ែនោះអាប៉ែឌីឌីនោះគឺជាអ្នកមានអំណាចមួយនៅក្នុងសិល្បៈអាចនិយាយបានថាជាម្ចាស់ product មួយម្ចាស់ផលិតកម្មមួយយ៉ាងអញ្ចឹងណាហើយមែនស្ិតតែ Justin Bieber ទេអាប៉ែនោះណាដូចខ្ញុំនិយាយត្រែងអញ្ចឹងគាត់ជាអដេញស្រីក៏ស៊ីបានប្រុសក៏ស៊ីបានវាយបានទាំងពីរតែម្ដងអាប៉ែនោះហៅមែនតើហ្មងអញ្ចឹងមែនក្នុងផ្ទះគាត់មានរហូតដល់1000ដបទេអាហ្នឹងហើយកន្លែងហ្នឹងដែរប៉ូលីសក៏ដូចថា surprise មែនតើគ្រាន់តែប៉ូលីសចូលទៅឆែកក្នុងផ្ទះគាត់ទៅក៏ប៉ិតទៅចង់ចាប់ខ្លួនគាត់ហ្នឹងក៏មិនមែនតានេះដែរទៅវាលក្ខណៈថាអ៊ំមិនគួរជឿនឹកស្មានថាប៉ែនោះគឺទៅប្រម៉ូទិញពីតាំងពីកន្លែងហងចាក់ផលិតគេមកមុងមកទៅអញ្ចឹងបានចង់ប្រាប់បងប្អូនថានេះគឺជារឿងអាស្រូវនៅសហរដ្ឋអាមេរិកផ្ទុះទូទាំងពិភពលោកតែម្ដងគ្រប់ប្រទេសអ្នក influencer ច្រើនក៏បាននាំគ្នាចេញមកធ្វើការ review តាក់ទងជាមួយនឹងនេះហើយហេតុអីក៏គេនាំគ្នាទៅអាណិតតា Justin Bieber ចុះអ្នកដតីក៏អត់មានសកម្មភាពគេអាណិតដូចគ្នាព្រោះតែ Justin Bieber ក៏ប៉ាត់គាត់ចង់យករឿងនេះយកមកបង្ហាញយូរហើយតែរយៈពេលអ្នកទាំងអស់គ្នារាប់ឆ្នាំមកតាំងពីគាត់អាយុ15ឆ្នាំមកតឥឡូវគាត់ភាពឈឺចាប់ដែលមិនអាចនិយាយបានយល់ទេតែខ្ញុំសរសើរណានិយាយមែនអាប៉ែនេះសាហាវមែនអាប្រុសក៏ស៊ីបានអាស្រីក៏ស៊ីបានហើយជឿទៅរួចហ្មងហេហេហេកុំអាតនអូសតណាគ្នាយើងកនយើងឥឡូវនឹងចេញភាកថ្មីទៀតហើយគឺតារាហូលីវូដទាំងអស់គេនាំគ្នាទៅផ្ដល់ចម្លើយនៅតុលាការបីចែចែទៅមើលសក្បាចែឃើញទេចែថាមទៅមិនតាមឲ្យតន់បើថាតាមមិនតន់ទេអញជប់តាមអញហៅតាក់ស៊ីជីម្ដងសម្រាប់នៅក្នុងនោះអ្វីដែលខ្ញុំតាមប្រមាញ់ជាងគេគឺនេះ Justin Bieber My Idol ខ្ញុំឥឡូវ My Idol ខ្ញុំគឺបានចូលទៅផ្ដល់ចម្លើយនៅក្នុងតុលាការហើយតាក់ទងជាមួយនឹង Daddy កំពុងតែធ្វើការឃុំខ្លួន48ម៉ោងដើម្បីធ្វើការត
ាឡាការគេសួរសំណួរគេសួរមិនបានប្រើភេងញ៉ឹងហើយជុំប្រើអាធម្មតាភេងអាប្រេនផ្សេងប្រើវាមិនដូចគ្នាអីអានឹងដូចលើសហើយអញ្ចឹងសម្រាប់ព័ត៌មាននេះខ្ញុំនឹងធ្វើការអាប់ដេតបន្តទៀតសម្រាប់អ្នកដែលគាត់ចង់ដឹងអំពីតើ Justin Bieber នឹងធ្វើការផ្ដោចម្លើយអ្វីខ្លះទៅក្នុងតឡាកាតាក់ទងជាមួយនឹង BD ដែលធ្វើបាបគាត់តាំងពីដែលគាត់អាយុ15ឆ្នាំមុននឹងតែម្ដងអ្នកទាំងអស់គ្នាកុំភ្លេចណា share អាចច្រឡំ copy link សម្រាប់វីដេអូហើយធ្វើការ follow ជាមួយនឹង TikTok របស់ខ្ញុំនឹង update ព័ត៌មានអីដែលច្បាស់ខ្ញុំមិនមែននៅខ្មែរទេខ្ញុំគ្រាន់តែប្រាប់អញ្ចឹងប៉ុន្តែព័ត៌មានគឺខ្ញុំរហ័សហ្មងចុះអញមិនមែននៅខ្មែរខែនឹងខែភ្ជុំខែអញនៅណានៅវត្តឯនៅនរុអា